បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទជម្រាបសួរសាសានុសិស្សទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីបន្តទៀតតពីវីដេអូមុនបាទអញ្ចឹងវីដេអូនេះគឺចង់បង្ហាញពីពាក្យសូដូចពាក្យសូដូចនិងពាក្យប្រេងអញ្ចឹងពាក្យសូដូចនិងពាក្យប្រេងយើងអាចសរសេរបានពីរប្រភេទ ប្រេងដែលយើងផ្ដាមអសបបចង្រោប្រអេប្រេនឹងងប្រេងហ្នឹងទី1ទី2ប្រេងទី2ពាក្យហ្នឹងទី2ពាក្យប្រេងដូចគ្នាដែរប៉ុន្តែផ្ដាមដល់អសបមិនមែនអសបទេណាទី1ផ្ដាមអសបយើងអានថាប្រេងទី2ផ្ដាមអសបយើងអានថាប្រេងដែរអញ្ចឹងពជង្រោដាក់ស្រអេនឹងងហ្នឹងប្រេងដែរ អញ្ចឹងយើងចង់ដឹងថាតើពាក្យសូដូនិងពាក្យប្រេងទាំងពីរប្រភេទហ្នឹងវាមានន័យខុសគ្នាយ៉ាងណាសូមតាមដានមើលការពន្យល់ខាងក្រោមទាំងអស់គ្នាបានតោះចាប់ផ្ដើមទី1ប្រេងផ្ដាមដល់អសបរចង្រោដាក់ស្រអេនិងងនេះប្រេងប្រេងថ្នាក់ពាក្យវិជំនាមមានន័យថាជាវត្ថុរាវបាទអញ្ចឹង យើងដឹងហើយវត្ថុរាវគឺមានអីខ្លះមានទឹកមានប្រេងសាំងអញ្ចឹងបាទវត្ថុរាវសម្រាប់លាបបាទអញ្ចឹងជាវត្ថុរាវសម្រាប់លាបឬសម្រាប់អុជបាទអញ្ចឹងវត្ថុរាវសម្រាប់លាបផងសម្រាប់អុជផងបាទអញ្ចឹងយើងមើលឧទាហរណ៍ដើម្បីឲ្យកាន់តែច្បាស់បាទនេះឧទាហរណ៍ប្រេង ផ្ដាមនៅសបបជង្រោដាក់ស្រអេងងើហ្នឹងប្រេងប្រេងហ្នឹងគឺឧទាហរណ៍មានន័យថាប្រេងប្រេងកាតប្រេងកាតប្រេងសាំងប្រេងម៉ាស៊ូតប្រេងបាតឬប្រេងរំអិលបាទប្រេងបាតឬក៏ប្រេងរំអិលសម្រាប់ចាក់ម៉ូតូឡានអីហ្នឹងបាទសម្រាប់ចាក់ម៉ូតូឡានម៉ាស៊ីនផ្សេងៗអញ្ចឹងប្រេងអញ្ចឹងតោះមកប្រេងនេះទៀតប្រេងសណ្ដែក ឬប្រេងឆាអញ្ចឹងប្រេងសណ្ដែកប្រេងឆាហ្នឹងគឺទៅសេដោយទៅសេប្រេងផ្ដាមដល់អសបហ្នឹងណាបន្ទាប់មកប្រេងនេះទៀតប្រេងខ្យងបាទប្រេងខ្យងហើយនឹងមានប្រេងបន្តទៀតបាទណាដែលខ្ញុំមិនបានយកមកដាក់ក្នុងឧទាហរណ៍ទាំងអស់ហ្នឹងបាទណាអញ្ចឹងយើងគ្រាន់តែ បានស្គាល់ប្រេងទាំងប្រមាណដែលខ្ញុំបានលើកយកមកដាក់ក្នុងឧទាហរណ៍ហ្នឹងគឺសង្ឃឹមថាអាចយល់បានហើយបាទណាចុងប្រេងហ្នឹងគឺមានន័យថាចឹងណាតោះឥឡូវយើងរកពាក្យប្រេងមួយទៀតគឺសរសេរផ្ដាមដល់អសពចុងប្រេងទី2នេះគឺផ្ដាមដល់អសពពជង្រោដាក់ស្រអេងងើនេះប្រេងថ្នាក់វិជ្ជាគុណនាមប្រេងហ្នឹងមានន័យថារឿងបុរាណ រឿងបុរាណដែលមានក្នុងកាលពីដើមបុរាណរឿងបុរាណឬក៏ដែលមានក្នុងកាលពីដើមដែលយូរអង្វែងហើយបាទដែលយូរអង្វែងហើយបាទអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់យើងមើលឧទាហរណ៍តើកាលពីដើមនោះស្អីបុរាណនោះមិនម៉េចបាទតោះនេះអញ្ចឹងឧទាហរណ៍រឿងប្រេងនិទាន អញ្ចឹងរឿងប្រេងនិទានគឺគេទៅសេបអចង្រោដាក់ស្រអេនឹងងើណាມັນមិនមែនទៅសេបអចង្រោនឹងទេណាអដសារកន្លងមកឃើញប្អូនប្អូនសាសានុសិស្សទាំងអស់គាត់ភាកច្រើនភាកតិចហ្នឹងភាកតិចគាត់យល់ច្រឡំថារឿងប្រេងហ្នឹងរឿងប្រេងហ្នឹងគាត់ទៅសេបអចង្រោដាក់ស្រអេងើនេះវិញអញ្ចឹងប្រេងហ្នឹងបើយើងទៅសេបអចង្រោដាក់ស្រអេងើនេះ ទៅសេបអចង្រោដាក់ស្រអេងើឥឡូវនេះគឺប្រេងហ្នឹងមានន័យថាប្រេងកាតប្រេងសាំងប្រេងម៉ាស៊ូតទេប្រេងឆាទេណាតែបើរឿងប្រេងវាជារឿងបុរាណវាជារឿងសម័យកាលពីដើមអាហ្នឹងគឺពោផ្ដាមដោយពោណាបន្ទាប់មកទៀតប្រេងសំណាងប្រេងសំណាងគឺយើងទៅសេពោដែរណាពោចង្រោដែរបន្ទាប់មកគូប្រេងបាទចុងគូប្រេងក៏យើងទៅសេពោចង្រោដាក់ស្រអេនឹងដែរណា តោះមកផប់ប្រេងបាទផប់ប្រេងគូប្រេងប្រេងសំណាងឬក៏រឿងប្រេងនិទានអីចឹងបាទអញ្ចឹងវីដេអូនេះក៏ដល់ទីបញ្ចប់ហើយដែរហើយអរគុណពុកម៉ែបងប្អូនទាំងអស់ដែលបានតាមដាននិងទស្សនាវីដេអូឆាណែលមួយនេះ
hai bao pin chat nung control som chui chot like chui chot share ha nung chui chot subscribe hai nung rup kondang khang kraom video muoi ni dambei totuol ban video me rian banto bantop tiet da teak tong nung piek so doch nung ban bat chong som okun bat.